ដោយក្នុងការនោះព្រះជាព្រះបាទអង្គតេណាព្រះជាបាទអង្គតេណាសារីសម្បត្តិនៅនឹងនគររាជគ្រឹះនៅក្នុងដែនអង្គៈណានៅក្នុងរដ្ឋអង្គរដ្ឋព្រះជាអង្គតេក្នុងនគររាជគ្រឹះហើយនឹងអង្គតេនឹងរាជាទាំងពីរអង្គនឹងមិនសូវត្រូវគ្នាទេឆ្លោះគ្នាដណ្ដើមទៅវិញទៅមកទៅវិញទៅមកហើយនៅនឹងពាក់កណ្ដាលព្រំបន្ទល់នៃប្រទេសទាំងពីរគឺរាជគ្រឹះនិងអង្គៈនឹងមានស្ទឹងមួយមានកំពង់មួយឈ្មោះថាចំបៃយនតិចំបៃយនតិទឹកស្ទឹងវែងវែងណាស់ញាតិញោមមើលទៅស្ទឹងវែងអន្លាយឆ្ងាយយ៉ាងណាប៉ុន្តែមិនស្មើគ្នានឹងស្ទឹងតណ្ហាតណ្ហានតិស្ទឹងតណ្ហាហ្នឹងគឺវែងជាងទឹកស្ទឹងទឹកស្ទឹងយមនីមហិសរភូទន្លេគង្គាអីមិនស្មើនឹងតណ្ហាអ្នកទីស្ទឹងតណ្ហានឹងទេនៅនឹងកំពង់ចំបៃយៈអ្នកទីនឹងមានខាងក្រោមបាតស្ទឹងនឹងគឺជាពិភពនេះពិភពរបស់នាគមានស្ដេចនាគនឹងចំបៃយៈនាគរាជនឹងក៏នៅក្រោមស្ទឹងនឹងឯងនិយាយអំពីព្រះរាជាទាំងពីរនគរខាងអង្គៈហើយនិងខាងមគធៈនឹងពេលខ្លះទៅព្រះរាជាខាងអង្គៈនឹងក៏វាយឈ្នះគ្រប់គ្រងដល់ទៅរាជគ្រឹះដល់មគធៈពេលខ្លះទៅព្រះរាជាខាងមគធៈនឹងក៏វាយឈ្នះខាងអង្គៈហើយគ្រប់គ្រងអង្គៈទៅទៅវិញទៅមកទៅវិញទៅមកតសម័យកាលមកណាបានក្រោយមកក្នុងសម័យកាលមួយហ្នឹងរាជាទាំងពីរនគរហ្នឹងឆ្លោះគ្នាច្បាំងគ្នាណាច្បាំងដណ្ដើមទឹកដីគ្នាទៅរាជាប្របាទមគធៈហ្នឹងក៏ចាញ់ដៃចាញ់ដៃរបស់ព្រះជាប្របាទអង្គៈអញ្ចឹងទៅក៏រត់បោលសេះរត់ទៅឆ្ងាយទៅគេដេញតាមទៀតតាមកាត់កាត់ទៅអញ្ចឹងទៅដល់កំពង់ស្ទឹងចំបៃយៈនតិហ្នឹងនឹកឃើញថាយើងមិនចង់ឲ្យសេចក្តីស្លាប់នឹងនៅក្នុងអំណាចរបស់ព្រះរាជាដែលជាបច្ចាមិត្តទេយើងសុកចិត្តលោតទឹកសម្រាប់ខ្លួនទៅងាប់ក្នុងទឹកវិញគិតអញ្ចឹងអញ្ចឹងទៅក៏
បំបោសេះយ៉ាងលឿនទៅលោតសំដៅទៅក្នុងស្ទឹងលោតទៅដាក់ពឹបពឹបទៅប្រងលិចចុះទៅទាំងសេះទាំងមនុស្សទៅក្នុងកាលនោះព្រះស្ដេចនាគចាំបៃយនាគរាជនឹងបានធ្វើមណ្ឌបមួយនៅក្រោមបាតស្ទឹងនឹងរាជាលិចចុះទៅក៏ទៅទៅនៅក្នុងមណ្ឌបនឹងឯងចឹងក៏ផ្អើភ្ញាក់ផ្អើទៅដល់ស្ដេចនាគស្ដេចនាគនឹងក៏ចេញមកយករាជាប្របាទមគ្គធៈនឹងទៅទៅនៅឋាននាគទៅទៅនៅនឹងសួររាជាមានរឿងអីថាយើងច្បាំងគ្នាជាមួយនឹងបាទអង្គៈហើយចាញ់គេលោតទឹកសម្លាប់ខ្លួនឥឡូវនឹងមិនស្លាប់ទេបានមកនៅនឹងឋាននាគឋាននាគនឹងចុះទៅបានព្រះជាបានចាំបៃយនាគរាជនឹងក៏ថាព្រះអង្គកុំព្រួយបតីអីរឿងនឹងចាំឲ្យទូបង្គំជួយអញ្ចឹងព្រះអង្គគង់នៅសោយសេចក្តីសុខសោយសេចក្តីសុខនឹងនៅនឹងឋាននាគនឹងមួយយៈទៅនៅនឹងទៅក៏នៅតាមគេទៅសប្បាយរីករាយជាមួយគេជាមួយឯងអញ្ចឹងទៅនៅក្នុងស្ទឹងនឹងក្នុងឋាននាគនឹងនៅបានណាតាមអំណាចរបស់នាគនឹងនៅបាននៅហើយបើនាគមិនជួយទេក៏នៅឆ្លក់ទឹកងាប់អត់បានទេអាហ្នឹងមាននៅបាតស្ទឹងបាតទន្លេអីហ្នឹងមានតែយើងអត់ដឹងយើងមិនដឹងថ្ងៃមុនហ្នឹងថាក្មេងណាលងទឹកទៅប៉ុន្មានថ្ងៃនាគយកទៅអានេះគេចេះហ្នឹងហើយអាហ្នឹងវាមានអញ្ចឹងពេលខ្លះយើងអត់ដឹងក៏យើងដឹងអញ្ចឹងទៅហើយក្រោយមកបាន7ថ្ងៃនាគហ្នឹងក៏គេថ្ងៃទី8ថ្ងៃទី8ហ្នឹងក៏នាំព្រះជាឡើងពីទឹកវិញមកតែច្បាំងដណ្ដើមវិញច្បាំងដណ្ដើមទៅបានជោគជ័យវិញជោគជ័យទៅគ្រប់គ្រងបានទាំងពីរនគរទាំងនគរអង្គៈទាំងនគរមគធៈណាគ្រប់គ្រងនៅទីនឹងទៅណាដោយស្ដីសុខចឹងទៅក៏អរគុណដល់នាគអរគុណនាគណាស់ដែលបានជួយឲ្យខ្លួននឹងបានជោគជ័យបានសម្រេចដូចម្ដងណាហើយក៏ធ្វើពិធីបូជាចំពោះនាគធ្វើពិធីមួយឆ្នាំមួយឆ្នាំនឹងធ្វើពិធីសម្បើមកបីអរគុណដល់នាគណាមានគ្រឿងសក្ការៈផ្សេងផ្សេងមានបរិសម្នាក់នៅនឹងរាជគ្រឹះនឹងគាត់ជាអ្នកក្របរិសហ្នឹងគឺជាពុទ្ធិស័តគាត់ក្រលំបាកអត់មានអីទេជីវភាពរបស់គាត់នឹងក្រីក្រប៉ុន្តែបានឃើញបានឃើញ
នៅសេរីសម្បត្តិរបស់ស្ដេចនាគពិធីបុណ្យបុណ្យតលេបុណ្យស្ទឹងម្ដងណាបូជាដល់នាគណាគេនាំគ្នាទៅមើលទៅក៏ឃើញនាគឃើញអីនិមិត្តខ្លួនជាមនុស្សមកបានឃើញពស់ហើយណាឃើញមនុស្សឃើញមនុស្សតាមពិតជាសត្វពស់ទេប៉ុន្តែនិមិត្តធ្វើជាមនុស្សមកដូចជាប្រអិនអញ្ចឹងស្អាតមានបរិវារមានអីចេញពីឋាននាគមកណាដូចប្រថោងនាងនាគអញ្ចឹងណាចេញមកមនុស្សឲ្យចូលណានិគេចេះនិមិត្តខ្លួនធ្វើជាមនុស្សអញ្ចឹងតែចឹងទៅឃើញវាអស្ចារពេកណាឃើញនាគនឹងក៏សបោបនម្លេះណាបនគេនឹងក៏អស្ចារម្លេះនឹកចង់បានសម្បត្តិដូចគេពុទ្ធស័ក្តិយើងណាគិតថាចង់បានសម្បត្តិទេវតាអិនព្រំក៏មិនចង់បានទៅឃើញនាគដែលអស្ចារអញ្ចឹងនឹកឃើញថាវាមានណាអស្ចារជាងនាគទេពេលដល់នោះសម្បីតបរិជារបស់យើងនឹងក៏គោរពនាគចឹងក៏តាំងចិត្តធ្វើបន់ធ្វើបន់បន់គេឯងទៅប្រាថ្នាថាសូមឲ្យបានទៅកើតជាស្ដេចនាគចង់ទៅកើតជានាគចឹងខំធ្វើបន់ខំធ្វើអីធ្វើទៀនអីរក្សាសិលអីចឹងទៅមែនក្រោយមកដល់ទៅអស់ជីវិតទៅចាស់ទៅអស់ជីវិតទៅស្លាប់ទៅទៅកើតជានាគមែនដោយសារស្ដេចនាគហ្នឹងស្លាប់បានប្រមាណ7ថ្ងៃដែរចាំបៃយនាគហ្នឹងក៏ស្លាប់ទៅ7ថ្ងៃនាគពពុទ្ធិសัตว์យើងនេះទៅកើតលើអាសនៈលើបលាំងរបស់ស្ដេចនាគចាស់ហ្នឹងហើយកើតមកមានកើតជាប្រអិនប្រព្រំមនុស្សម្នាណាកើតមកពស់សុទ្ធត្រឡេកមើលខ្លួនឯងចុងមិនទៅអញ្ចឹងខ្លួនប្រពន្ធដងនឹងកលក៏ដងនឹងកលប៉ុន្មានទៅប៉ុនផ្លូវណាប៉ុនផ្លូវហើយពណ៌សពស់ហ្នឹងសកាសសដូចប្រាក់អញ្ចឹងសសភ្លឺសសកាហ្នឹងវេនវេនវេនចឹងទៅនៅលើបលាកហ្នឹងពោះកលេសមើលខ្លួនឯងចំអញមិនក៏ទៅជាសត្វតិរិឆានទៅវិញតើអូនេះអញ្ចឹងទេនឹកសោកស្ដាយមិនក៏អញមិននឹកឃើញសម្បត្តិទេវតាបនតែអាត្មាអញខំធ្វើមកសន្ធឹកសន្ធប់នឹងចង់បានសម្បត្តិអិនព្រំក៏បានដែរហេតុអីបានជាអាត្មាអញនឹងភ្លៀងភ្លាត់បានមកកើតទៅជាសត្វតិរិឆានទៅវិញបាក់ចិត្តចង់ស្លាប់ចង់ងាប់វិញទៅតែជាមនុស្សវិញក៏បានដែរអត់ចង់នៅអីសត្វចឹងទេទៅណាមកណាដោយទ្រូងទៅដោយទ្រូងចឹងមិនល្អសោះឡើយចឹងទៅបាក់ចិត្តពងតែអង្គុយគួយដេកហ្នឹងវិញជុំវិញវិញវិញដេកកកងក់នៅមុខបលាំងអញ្ចឹងណាលើបលាំងស្រាប់តែនាងនាគមាណវិការ
ស្អាតស្អាតគេនិមិត្តខ្លួនទៅជាមនុស្សហ្នឹងណាតែងខ្លួនមកដូចជាទេពអប្សរចេញមកមានបរិវារ4-500នាក់ចេញមកអូអ្នកនេះគឺជាអ្នកមានបុណ្យគឺជាស្ដេចនៃយើងហើយបានមកកើតក្នុងទីនេះបានមកកើតក្នុងទីនេះអញ្ចឹងទៅពស់ហ្នឹងឲ្យឃើញគេស្អាតនឹកឃើញយ៉ាស្អាតអញ្ចឹងក៏និមិត្តខ្លួនឯងទៅជាមនុស្សដែរហើយវាស្អាតដូចប្រអិនអញ្ចឹងហើយក្លែកខ្វាច់ទៅមើលសេរីសម្បត្តិទៅថាដូចជាឋានទេវតាដូចជាកន្លែងរបស់សកៈទេវរាជក៏មានចិត្តលែងចង់ស្លាប់ទៅណែលែងចង់ងាប់ហើយព្រោះមានអីស្អាតដែរតាសង្ហាខ្លួនឯងនិមិត្តខ្វាច់ទៅស្អាតក៏រីករាយជាប់ជំពាក់ទៅអានឹងសភាពនៃចិត្តណាត្រូវឲ្យដឹងថាសភាពនៃចិត្តហ្នឹងប្រែប្រួលជានិច្ចប្រែប្រួលអត់មានឋិតនៅរហូតទេចិត្តចិត្តយើងចិត្តគេណាចិត្តនឹងប្រែប្រួលពោះមិនមែនយើងចង់ឲ្យចិត្តនឹងប្រែប្រួលមិនមែនយើងអ្នកបជាទេប៉ុន្តែវាជាធម្មជាតិធម្មជាតិហ្នឹងវាតែងតែមានការប្រែប្រួលទៅជានិច្ចឥឡូវយើងមិនឲ្យធម្មជាតិនឹងប្រែប្រួលទៅយ៉ាងម៉េចកើតយើងវល់យើងបន់ស្រន់យើងបួងសួងយ៉ាងម៉េចកុំឲ្យចិត្តនឹងប្រែប្រួលមិនកើតអត់ទេព្រោះជាធម្មជាតិធម្មជាតិនឹងអញ្ចឹងស្អីអីទាំងអស់ក្នុងលោកនឹងគឺជាធម្មជាតិមានការប្រែប្រួលជាទុក្ខនឹងមិនមែនជារបស់ខ្លួនរស់នៅសบายណានេះនឹងគេសบายគេឲ្យសบายនឹងទៀងទេអត់ទេទីហោថាយើងមានផ្ទះថ្មីសบายទេបាទហើយដែលចង់ដើរលេងទេហើយមិនក៏មិនសบายផ្ទះនឹងទៀតទៅណាហើយក៏មិននៅគួយញឹមមើលទៅផ្ទះនឹងទៀតទៅចាំបាច់ដើរលេងធ្វើអីថាមកពីមិនសบายយ៉ាងណាមិញពោធិសត្វនៃយើងឈ្មោះចំបៃយនិករាជនឹងដែរសบายទៅបីថាមានមហេសីនឹងស្អាតបណ្ណាក៏ដែរប៉ុន្តែទីបំផុតទៅវានៅតែជាពស់ដដែលហ្នឹងទៅជានិករដែលហ្នឹងសត្វនិកតដេកលក់ទៅជានិកវិញហើយបីថានិមិត្តខ្លួននឹងស្អាតដូចជាទេវបុត្រដូចទេពធីតាក៏ដោយតែកាលណាដេកលក់ទាំងអស់គ្នាទៅជាពស់ទាំងអស់ពេញមឋាននឹងឯងតិចយើងច្រឡំទៅសំណាក់ឯនឹងមកយប់នឹងគេដេកអស់ឃើញសើទៅពស់ហ្នឹងដូចដូចជានិកមួយទៅសុំព្រះអង្គបុះណាទៅនិមិត្តខ្លួនធ្វើជាមាណពម្នាក់ទៅសុំព្រះអង្គបុះសុំភិក្ខុបុះទៅភិក្ខុក៏បុះទៅដល់បុះហើយទៅក៏ឲ្យទៅគង់ក្នុងវិហារទៅក្នុងវិហារនិកហ្នឹងវាភ្លេចខ្លួនដេកលួងពួកនិកយកចិត្តដេកណាស់
ព្រោះវាសត្វពោះដេកលក់ទៅអានិមិត្តខ្លួននោះវាបាត់ទៅដល់ទៅសល់តែខ្លួនឯងជាពោះវិញជុំវិញនេះជុំវិញវិហារក្នុងវិហារនឹងឯងស្រាប់តែលោកមួយអង្គនោះក្រោកពីព្រឹកទៅទៅបើកទ្វារបើកខ្វែមកលាយអាពោះនឹងចេញមកស្រែកឡើងភ្លាត់សំឡេងអីនោះញាក់ឡើងពោះនោះវាភ្ញាក់ណាបាននិមិត្តទៅជាលោកវិញហ្នឹងទៅដឹងរឿងហ្នឹងអញ្ចឹងទៅក៏មិនឲ្យបួសទេសតិឆាននឹងណាហ្នឹងអញ្ចឹងនេះដឹងក៏ដេកលូទៅជាពោះវិញតតែអញ្ចឹងការសប្បាយការរីករាយការត្រេកអរជាប់ចំពាក់យ៉ាងណាក៏ដោយក៏គង់តែនឿយណាយក៏គង់តែធុញទ្រាន់ណាគង់តែធុញទ្រាន់ទេអញ្ចឹងក៏មានចិត្តចង់ទៅរិះសាអបោសុតណានឹកឃើញថាសម្បត្តិជាសត្វទេរិឆានទោះបីយ៉ាងណាក៏នៅតែជាសត្វអញ្ចឹងអាត្មាអញនឹងប្រឹងប្រែងរក្សាឧបោសថក្នុងថ្ងៃ14និងថ្ងៃ15ណារក្សាឧបោសថនេះណាក៏រក្សាតាំងចិត្តរក្សាទៅថ្ងៃសិលឡើងក៏រក្សាគុយនៅក្នុងប្រាសាទក្នុងឋាននេះអញ្ចឹងទៅហើយពួកនាងនាងកញ្ញានាកនាកកញ្ញាហ្នឹងវាដឹងអីដឹងតែរាល់ថ្ងៃមកបម្រើហើយដល់តែឃើញគេស្អាតមកអញ្ចឹងទៅដាច់សិលទៅថ្ងៃហ្នឹងអត់បានជាប់សិលអីទេណាដាច់ញឹកញយដាច់សិលញឹកញយអញ្ចឹងទៅក៏ទៅកន្លែងមួយផ្សេងទៀតទៅគេតាមទៅទៀតទៅតាមទៀតទៅដាច់សិលទៀតទៅគេមករំនៅមុខតហើយរឿងទៅមើលទៅស្អាតជាប់ចំពាក់ហ្នឹងទៅមើលការរំដាច់សិលដែរហើយគេជ្រៀងទៀតនោះមានអាគ្រឿងក្អូបមានអីពេលល្ងាចគេសប្បាយគេយកផ្លែឈើយកចំណីចំណុកមកបញ្ចុកចុះឡើងដាច់សិលទៀតទៅអស់បានសល់តែសិលហ្នឹងចឹងទៅក៏នឹកឃើញថាមើលទៅសុំសិលនៅនឹងអត់ជាប់ទេក៏ចេញដំណើរទៅកន្លែងមួយប្រាប់គេថាពួកនាងនាងកុំទៅណាយើងទៅនៅឋានមនុស្សទៅនៅឋានមនុស្សយើងទៅរក្សាបោសុតនៅទីនោះពួកអ្នកទាំងឡាយនឹងកុំទៅអីចាំយើងរក្សាហើយយើងត្រឡប់មកវិញហើយថ្ងៃមរុខយើងមកដល់វិញហើយប្រាប់គេចឹងទៅឋានមនុស្សទៅដល់ឋានមនុស្សហ្នឹងគេមិនសូវទៅទេខ្លាចមនុស្សទៅព្រះអង្គទៅសម្លឹងមើលដំបូកមួយដំបូកហ្នឹងក៏ទៅវេនជុំវិញដំបូកហ្នឹងជុំវិញហើយក៏បើកពីធ្វើកកងក់នៅលើដំបូកហ្នឹងទៅបិទភ្នែកតាំងចិត្តស្ងប់ស្ងាត់ទេសាបោសុតនៅលើដំបូកហ្នឹងទៅនិយាយពីព្រះអង្គគង់នៅទីនោះអង្គឯងណាគង់នៅអញ្ចឹងទៅពួកអ្នកស្រុកហ្នឹងគេធ្វើដំណើរតាមហ្នឹងគេឃើញពស់ពស់ឲ្យធំណាធំ
ស្អាតដូចជាប្រាក់អញ្ចឹងជានឹកឃើញទៅពស់នេះនាគនេះប្រកាសជាសត្វមានរិទ្ធសត្វមានរិទ្ធអញ្ចឹងទៅក៏នាំគ្នាអុជធូបបន់បដោយណាបន់សុំនេះសុំនោះអញ្ចឹងទៅអ្នកខ្លះសុំកូនណាសុំកូនខ្លះសុំកូនប្រុសខ្លះសុំកូនស្រីអត់សុំឆ្នោតទេកាលនោះនឹងអត់សុំអានេះមែនញាតិញោមអស់តែឃើញពស់អីធំហ្នឹងតែនោះនេះអុចធូបហ៎យកផ្កាយកអីយើងមកបូជាបើនៅស្រុកស្មាហ្នឹងវាឃើញពស់មួយផ្លេតតាំងពីឆ្នាំ97 98ហ៎នាំគ្នាអុចធូបអីតរហូតដល់តែឃើញទៀតផងយើងទីចេញមកមកផ្លេតហ្នឹងវាធំអញ្ចឹងណាបាត់ទៅវិញអញ្ចឹងតែសៃនៀកដែរនៀកពស់នៀកហ្នឹងហើយអញ្ចឹងទៅវាមនុស្សវាចេះតែទៅបាក់ទៅណាដូចយើងផ្អើលអញ្ចឹងបាក់តាមគ្នាទៅសុំនេះសុំនោះអញ្ចឹងទៅវាចេះតែសំប្រកបដែរណាប៉ិតមានតែដឹងស្អីអត់ផងអញ្ចឹងទៅក៏នាំគ្នាធ្វើរោងឲ្យទៀតនិយមនៀកស្លូតណាធ្វើរោងឲ្យតែធ្វើរោងឲ្យចឹងទៅក៏ល្បីល្បាញណាណេចឹងទៅនិយាយអំពីមានបរោះម្នាក់បរោះម្នាក់ហើយនិយាយអំពីនេះវិញក៏បានទៅដល់ហ្នឹងច្រឡំឈុតបន្តិចព្រះអង្គសាបោសុតនៅដបោកនឹងអស់ចិត្តហើយដល់ថ្ងៃមួយរួចត្រឡប់ទៅឋានប្រជុំនេះវិញរហូតដល់ពេលមួយនាងសុមនីនាងសុមនីដែលជាមហេសីរបស់ស្ដេចនាគក៏សួរស្វាមីថាបងទៅឋានមនុស្សនឹងមានការជួបគ្រោះភ័យច្រើនណាស់ចុះបើពេលដែលបាត់មិនឃើញព្រះអង្គតែខ្ញុំម្ចាស់នឹងសម្គាល់ដោយម្ដេចតើសម្គាល់ដោយម្ដេចបានដាច់នាគនឹងថាមិនអីទេនាងបសិនណាបើមានគេបៀតបៀនយើងមានគេបៀតបៀនយើងទឹកនៅទីនោះនឹងល្អក់ខ្វល់អាហ្នឹងគេបៀតបៀនយើងហើយគេវាយយើងហើយណាប៉ុន្តែបសិនបើស្ដេចគ្រុឌនឹងចាប់យើងទៅបានន័យថាយើងនឹងបានន័យថាទឹកនៅទីនោះពុះកញ្ជ្រោលយើងតាំងចិត្តអធិដ្ឋានចឹងទៅទឹកនឹងពុះកញ្ជ្រោលនៅទីនោះបានន័យថាស្ដេចនាគចាប់យើងទៅហើយបើពួកអាលំពីយគាត់អាលំពីយទេម៉ោពុះណាពួកម៉ោពុះនឹងចាប់យើងយកទៅលេងល្បាំយកទៅរោស៊ីអីយ៉ាងម៉េចទឹកនៅទីនោះមានពណ៌ក្រហមដូចជាឈាមប្រាប់ប្រពន្ធអញ្ចឹងទៅក៏ទៅបាត់ទៅសាបោសុតថ្ងៃ14 15កើត14 15រោចអញ្ចឹងទៅនៅក្នុងទីនោះតឯងដោយសេចក្តីស្ងប់ស្ងាត់មិនទាំងចង់បើកភ្នែកមើលគេផងប្រឹងប្រែងហ្នឹងគឺដើម្បីសុំឲ្យបានមកជាមនុស្សវិញតែប្រឹងណាស់ណាយើងនឹងមានតែប្រឹងអីបានហើយតាក្នុងភាពជាមនុស្សនឹង
ដល់ចឹងទៅបានក្នុងកាលនោះបរោះម្នាក់នៅនៅខាងនគរពិរិណសីនោះនគរពិរិណសីហ្នឹងគេធ្វើដំណើរទៅរៀនឯនគរតកសិលាទៅតកសិលារៀនមិនរៀនអីរៀនវិជ្ជាចាប់ពស់វិជ្ជាចាប់ពស់ហ្នឹងពូកែរៀនចប់របស់គេមកមែនធ្វើដំណើរមកកាត់រាជគ្រឹះហ្នឹងឯងមកកាត់តែម្ដុំស្ទឹងហ្នឹងទៅទៀតទៅឃើញគេធ្វើរោងធ្វើអីមានកន្លែងសក្ការៈផ្សេងផ្សេងហ្នឹងគេធ្វើអីចេះតែមើលទៅឃើញពស់អាយ៉ាអញទឹមចេះហើយផងទឹមចេះអញ្ចឹងទៅក៏ចិត្តហ្នឹងវាចង់ចាប់យកពស់ហ្នឹងទៅលេងបាហីយកទៅលេងហ្នឹងទៅដើម្បីបានលុយហ្នឹងណាឲ្យពស់ហ្នឹងចេះរួមចេះអីដែលឃើញពស់រួមណាក្នុងរឿងឌីរឿងអីគេផ្លុំគេអីហ្នឹងទៅឲ្យពស់ហ្នឹងចេះនិមិត្តក្បាលប្រមាណក្បាលប្រមាណពណ៌អីពណ៌អីហ្នឹងគឺនេះនឹងចេះធ្វើបាននេះដែលមានអំណាចខ្ពង់ខ្ពស់ហ្នឹងគឺអាចធ្វើបានហ្នឹងមានចិត្តបន្ទុះមានចិត្តបន្ទុះផងចិត្តបាបដែលកើតឡើងហើយចំពោះបុគ្គលអសប្បរោះហ្នឹងតែងតែបៀតបៀនអ្នកដទៃគេឃើញគេយកផ្កាយកអីមកបូជាឯងនេះឃើញចង់ចាប់គេចង់យកគេនឹងដើម្បីមកជាផលប្រយោជន៍របស់ខ្លួនឯងនឹងចឹងហើយហើយតែខ្លាចទៅចាប់ស្វាយកមកឲ្យលេងចឹងទៅមានបានឲ្យលុយស្វាហ្នឹងឯណាយកលុយខ្លួនឯងគ្នានោះខ្លាចគេទៅលេងអីចឹងទៅបានលុយទៅគេទាំងអស់អានឹងមកវិជ្ជាពាក់ដែរណាជាពាក់កម្មគេដែរអ្វីអ្វីទាំងអស់វាប្រព្រឹត្តទៅតាមហេតុទៅតាមបច្ច័យណាមិនកើតអត់ហេតុទេមិនសុកសុកគេមកធ្វើដាក់យើងអញ្ចឹងទេយើងវិជ្ជាតែម៉េចខ្ញុំនឹងនៅសុកសុកសោះមិនក៏រោរឿងខ្ញុំនឹងទៅរោរឿងអីអ្នកឯងអត់ទេតាមពិតទៅអ្វីអ្វីទាំងអស់វាមិនមែនកើតឯងណាទីមានហេតុមានបច្ច័យមកចឹងបានវាកើតឡើងប៉ុន្តែរឿងបាបអកុសលដែលកើតឡើងដល់ជីវិតហ្នឹងវាមិនមែនសុទ្ធតែអាក្រក់ឯណាយើងអាចកសាងនៅរឿងអាក្រក់ហ្នឹងឲ្យទៅជាបុណ្យរបស់យើងវិញបានដោយប្រព្រឹត្តនៅក្នុងសេចក្តីអត់ធន់មានខន្តីបារមីនឹងខន្តីបារមីនឹងវិញមកថាគេបៀតបៀនខ្លាំងយើងអត់ធន់ទៅយើងយកបន់ទៅគេយកបាបចូលទៅយើងយកតែបន់មកអាហ្នឹងបើថាបាបយើងមានឲ្យផលយើងជួបទុក្ខលំបាកផ្សេងផ្សេងបានសុខរសាប្រសើរអីគេបៀតបៀនយ៉ាងម៉េចអាហ្នឹងយើងទទួលទៅក៏ប៉ុន្តែថាដោយចិត្តអត់ធ្មត់ដោយការសង្រួមចឹងតែហ្នឹងវាសម្រាប់ទៅជាបន់វិញហ្នឹងដូចថាគ្រោះទៅជាលៀបចឹងណាណាគ្រោះទៅជាលៀបចឹងទៅនាយអាលំពីហ្នឹងគេ
មកទៅគឺឃើញពស់អញ្ចឹងអញ្ចឹងទៅគេនៅតែឯងឯងអត់ណានៅឯងនៅតែឯងចឹងទៅគេសោតគេចេះបល័យគេណាសោតសោតសោតចឹងទៅស្រាប់តែពុទ្ធសាសន៍នោះឈឺក្បាលហ្មងឈឺឈឺខ្លាំងឡើងខ្លាំងឡើងប្រៀបឧបមាដូចជាគេយកដែកមកចាក់ទៅជាអញ្ចឹងបើគាត់ឈឺខ្លាំងម៉េះមានរឿងអីមានរឿងអីអញ្ចឹងទៅដូចគេយកដែកយកមកឈ្គៀលទៅជាអញ្ចឹងឈឺណាស់ហ្នឹងមុនរបស់គេណាមុនរបស់អាឡំពីហ្នឹងវាខ្លាំងខ្លាអញ្ចឹងណែណែដែរអញ្ចឹងទៅបើកភ្នែកមើលបើកភ្នែកមើលឃើញព្រៀនឹងមកតែឃើញតើអព្រៀននេះមកបន្ទុះនឹងអាត្មាអញហើយបៀតបៀនអាត្មាអញហើយបើសិនបើអាត្មាអញនឹងមានចិត្តបន្ទុះចំពោះព្រៀននឹងចំពោះព្រៀននឹងពឹសរបស់អាត្មាអញខ្លាំងខ្លាណាស់ពឹសព្រះអង្គណាអាចផ្លុំផ្សែងទៅចំពោះបរោះនឹងធ្វើឲ្យបរោះនឹងខ្ទេចខ្ទីខ្លួនប្រានរលាដូចផេះអញ្ចឹងពឹសរបស់ព្រះអង្គខ្លាំងដល់ប៉ុណ្ណឹងណាផ្លុំមកហែតទៅលាយខ្លួនមកពឹសក្នុងវាខ្លាំងអាលួយសាច់លួយស្បែកអស់មកមកពឹសខ្លាំងប៉ុន្តែបើសិនបើយើងមានចិត្តទោសៈបទុះហើយបៀតបៀនចំពោះបរោះនឹងសិលរបស់យើងទៅជាសិលសាយផងព្រះអង្គតាំងចិត្តសច្ចាឲ្យថាចង់ណណាចាប់យើងយកទៅចង់ណណាបៀតបៀនយើងដោយប្រការណាក៏ដោយក៏យើងមិនបទុះតបដែរព្រោះការតាំងចិត្តរបស់យើងនេះដោយការបំពេញនៅសិលឲ្យបរិបូរបរិសុទ្ធតាំងចិត្តអធិដ្ឋានអញ្ចឹងណាអញ្ចឹងទៅអត់ក្លែកមើលបិទភ្នែកណាបិទភ្នែកបន្តទៀតសងំទៅដល់សងំទៅនោះដឹងថានេះដឹងថាជាត្រូវរបស់យើងហើយអញ្ចឹងទៅគេយកអាថ្នាំគេមកទៅពីទៅពីឲ្យគេព្រោះផែតដាក់ពុយស័កថ្នាំនឹងប៉ះទៅសាច់របស់ព្រះអង្គនឹងចាប់ផ្ដើមពងកទួលខ្លាំងរបស់គេណាចាប់ផ្ដើមខ្វៅទៅណាប៉ះទៅណាក្ដៅទៅហ្នឹងនឹងបល័យពោះចាំបាននឹកឃើញអ្នកដែរចេះអាហ្នឹងបាបធ្វើបាបគ្នាសោតឲ្យគ្នានឹងរាំឲ្យអីនឹងបាបពីដោយសារតែខ្លួនឯងកើតទៅនៅជាមនុស្សនឹងធ្វើបាបគេចឹងដែរដល់ទៅជាពស់វិញគេធ្វើបាបវិញចឹងដែរអានឹងវាកម្មពីចឹងឯងដងម្នាក់ចឹងអញ្ចឹងទៅចាប់ផ្ដើមកទួលពេញខ្លួននៅដឹងថាអត្រូវមុនរបស់យើងមែនទេណាចាប់អោសយកមកណាទៀងអោសមកខ្លាំងដែរហើយពស់ហ្នឹងក៏ធំដែរទៀងទំរំទៅចេញពីដបោកមកចេញមកអញ្ចឹងទៅនឹកឃើញពស់ហ្នឹងអន់ហើយចឹកចំបិចកកបិចជាប់ហាមាត់ហើយគេ
គេយកអាថ្នាំគេទៅពីសូត្រពីសូត្រទៅពីសូត្រគេព្រោះដាក់ក្នុងមាត់ទៀតងើឡើងលាកមាត់ទៅក្នុងខ្លួនទៀតហើយបិទភ្នែកអត់ហ៊ានមើលគេខ្លាចតែខឹងគេនឹងងាប់ហើយបរិយនឹងងាប់ហ្មងចាំទៅទ្រាំតែមែនតែនដីຕົកនឹងខ្លាំងខ្លាប៉ុន្តែការព្យាយាមរបស់ព្រះអង្គនេះគឺដើម្បីសិលគឺដើម្បីសិលខ្លាំងប៉ុណ្ណាអញ្ចឹងដឹងថាព្រះអង្គនឹងត្រូវមុនមែនតើនៅចាប់អូសបដោយខ្លួនអញ្ចឹងទៅគឺយកឈើមកវាយឲ្យទក់ខ្នងវាយលំបែកឈាមបែកឈាមពេញខ្នងអត់តអត់មានកម្រើកតតាំងអីតិចអត់មានលមូលអីខ្លាំងគាត់ថាបាច់ញោចដែរវាយទៅវាយហើយបែកឈាមពេញខ្លួននឹងហើយយកជើងធាក់យកជើងជន់ទៀតយកជើងជន់ជន់ឈ្លីធ្វើឲ្យឆ្អឹងធ្វើឲ្យសាច់នឹងបែកឆ្អឹងទៀតឲ្យវាអន់សាច់កុំឲ្យខ្លាំងពេកតែប៉ិតបើគេចង់តបាននឹងវាយូរគេមិនតទាំងទៅតែជន់ឈ្លីលើសាច់របស់ព្រះអង្គលើខ្លួនរបស់ព្រះអង្គនឹងទៅអង្គនឹងក៏នៅតែទ្រាំចឹងទៅមាននៅសេចក្តីអត់ធន់មានខន្តីបារមីផងមាននៅសីលបារមីផងនឹងកើតរួមជាមួយគ្នាមកមានអធិដ្ឋានបារមីមានមេត្តានឹងផងអាណិតផងបើសិនបាទោសៈកើតឡើងម្លេះមិនបានរស់ទេព្រានឯនឹងចឹងទៅព្រះអង្គទ្រាំដោយទុក្ខលំបាកចឹងទៅសពគ្រប់ដឹងតែព្រះអង្គទ្រោមមិនក្រោកហើយមិនវាទៅណាហើយឈាមពេញមាត់ឈាមហូរមកតាមមាត់ហ្នឹងណាហើយដឹងថាព្រះអង្គនៅស្ងៀមហើយក៏ទៅទាញវ័របដៅមកទាញអីចងធ្វើកត្រកចងធ្វើកត្រកហើយហ្នឹងក៏សម្រេចទៅជាកត្រកហើយនឹងក៏ចាប់ទាញព្រះអង្គញាត់ទៅក្នុងកត្រកហ្នឹងតែក្នុងកត្រកហ្នឹងហើយស្អែកទៅបានយកទៅលេងលេងឲ្យលេងល្បាំលេងអីយកលុយអញ្ចឹងណាអញ្ចឹងចាំស្អែកអញ្ចឹងណាអនុមោទនាទុក្ខបតាចណិតទុក្ខាភយាបតាចណិភយាសោកាបតាចនិសោកាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាទសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាទសេចក្តីសោកទៅអងសូមអនុមោទនានៅក្នុងចន្ទបាយៈជាតកសាលមិញក៏កំសត់ណាស់ដែរពោធិសត្វនៃយើងនឹងត្រូវនាយអាលំពីធ្វើបាបណា
ព្រះអង្គមានអានុភាពច្រើនណាប៉ុន្តែមិនហ៊ានដោយនឹកឃើញរឿងស្រឡាញ់សិលយាទញោមអញ្ចឹងណាសោកចិត្តគេថាអូយាយឯងតន្តែតាក់ថ្នាំលីស្រាអញ្ចឹងទៅបញ្ឆាប់ជាចកេះនឹងអាជើងនឹងហូបតិចទៅវាមិនអីទេចាំយកសិលតាមក្រោយអញ្ចឹងណាហើយដល់ឡាតាំងចិត្តខ្ពស់មកថាអត់ទេឈឺអីឈឺទៅខ្ញុំមិនឲ្យដាច់សិលទេដូចជាប្រពុយស័តអញ្ចឹងអត់តគេទេនឹកឃើញថាកុំឲ្យសិលនឹងសៅមកឲ្យសិលនឹងដាច់អញ្ចឹងក៏ទ្រាំទៅនោះធ្វើបាបនឹងសម្បើមណាស់ដែរវាយប្រពុយស័តនឹងឡើងទក់សាច់អស់បាក់ឆ្អឹងបាក់ឆ្អឹងឯងនឹងហូតដល់ចាប់ញាត់ទៅក្នុងកត្រកត្រធ្វើពីវល់ញាត់ទៅក្នុងនឹងអញ្ចឹងទៅហើយដឹករទេសធ្វើដំណើរទៅភូមិបច្ច័នជនបទទៅនឹងឲ្យពុយសត្វនឹងរាំរាំព្រះអង្គក៏រាំតាមគេទៅគេឲ្យរាំហើយហើយរាំហើយគេឲ្យប្រែពណ៌ពណ៌ខៀវពណ៌ក្រហមអីយ៉ាងទៅឲ្យចេះប្រែពណ៌ហើយនិមិត្តខ្លួនក្បាល1ក្បាល2ក្បាល5ព្រះអង្គធ្វើបានរាប់ពាន់មុខរាប់ពាន់មុខអញ្ចឹងទៅអ្នកស្រុកនឹងបានឃើញអញ្ចឹងក៏ឲ្យប្រាក់ទៅពុយសត្វនឹងមកកន្លែងនឹងបាន1000កហបណៈបាន1000ហើយក៏ចេញពីមួយកន្លែងនឹងទៅមួយកន្លែងទៀតបាន1000ទៀតទៅហើយតែអញ្ចឹងរហូតពោះចូលចិត្តស៊ីអីញាតិញោមពោះណាស់ស៊ីអីស៊ីកែបអញ្ចឹងណាពោះចាំកែបណាអញ្ចឹងទៅនាយព្រៀននាយព្រៀមមកពោះហ្នឹងក៏ទៅចាប់កែបមកចាប់កែបយកមកឲ្យព្រះអង្គមកបបាក់ទៅចាប់ហ្នឹងណាចាប់មកកែបបោកណាកែបឯងដឹងមកយកមកឲ្យព្រះអង្គនៅឃើញថាបើយើងស៊ីកែបហ្នឹងព្រៀមហ្នឹងប្រហែលជាត្រូវសម្លាប់កែបហ្នឹងអស់ច្រើនទៀតអញ្ចឹងអត់អត់ទទួលទៀតអញ្ចឹងកែបស៊ីអញ្ចឹងទៅយកលៀងលៀងលៀងដោយទឹកខ្មុំអញ្ចឹងទៅយកទៅឲ្យព្រះអង្គព្រះអង្គនៅឃើញថាបើយើងស៊ីលៀងហ្នឹងមិនន័យថាយើងងាប់នៅក្នុងទ្រុងហ្នឹងហើយមានបានទៅណាទេអញ្ចឹងសុខចិត្តអត់ចំណៃអត់រហូតមួយខែអត់ស៊ីអីសោះណាមួយខែហើយនោះធ្វើបាបឲ្យរំឲ្យពុតពេនឲ្យកាច់ខ្លួនធ្វើ4ជ្រុងផងឲ្យធ្វើរង្វេលផងអីសំដែងមិនក៏ធ្វើទៅតាមគេបជាអញ្ចឹងតែចេញពីមួយកន្លែងទៅមួយកន្លែងក៏ធ្វើដំណើរទៅដល់ក្រុងពារាណសីទៅដល់ពារាណសីហ្នឹងក៏នឹកឃើញថាយើងនឹងឲ្យពស់នេះឲ្យនាគនេះលេងថ្វាយពរាជាព្រះបាទអុកកសេនព្រះបាទអុកកសេន
ណាហើយចឹងទៅក៏ទូលថ្វាយដំណឹងហ្នឹងដល់ព្រះជាព្រះជាថាអើល្អហើយអើយគេនឹងរៀបចំកន្លែងលេងហ្នឹងនៅខាងមុខពលានលួងទៅហើយឲ្យពួករាជបរោះហ្នឹងវាយស្គរវាយអីហ្នឹងប្រកាសអស់អ្នកនគរទាំងអស់ឲ្យមកមើលការលេងសិល្បៈរបស់នាងចឹងឯនោះលើតានាងចឹងផ្អើមកឈូឆមកលេងចឹងតែមកមើលទស្សនាហើយដល់ថ្ងៃហ្នឹងគេរៀបចំមកតបតែងព្រះនគរអីសពគ្រប់ទៅគេចាប់ផ្ដើមលេងថ្វាយហើយថ្ងៃលេងហ្នឹងគឺថ្ងៃ15កើតទៅទៀតព្រះអង្គដាច់សិលថ្ងៃ15ហ្នឹងទៀតឲ្យរួមណាអញ្ចឹងទៅបានព្រះអង្គសម្ដែងមកវគ្គអញ្ចឹងទៅស្រាប់តែពួកអ្នកនគរហ្នឹងគេបោះគ្រឿងអលង្ការបោះមាសបោះប្រាក់អីនឹងបូជាឲ្យពពុយសัตว์នឹងបើមដោយក្របភ្លៀងចឹងជ្រុះមកញ៉ៃពីនាងសុមនីនាងសុមនីហ្នឹងគឺជាប្រពន្ធរបស់នាងបាត់ប្តីយូរពេកយីប្តីរបស់អញបើតាំងពីគិតមកខានឃើញមុខគាត់ហ្នឹងដូចជាមួយខែទៅហើយមិនក៏បាត់យូរម្ល៉េះអញ្ចឹងទៅក៏នឹកឃើញថាមានបញ្ហាអីទេដឹងក៏ទៅមើលស្រះក្លែងទៅមើលស្រះឃើញស្រះក៏ហោមដូចឈាមអញ្ចឹងហោមដូចឈាមបានដឹងថាអូប្តីរបស់អញត្រូវគេចាប់យកទៅហើយនាយអាលំពីនឹងចាប់ទៅហើយចឹងទៅស្រង់ខ្លឹងដើររោប្តីប៉ុន្តែមិនបាននិមិត្តមិនបានធ្វើជានាគទេគឺធ្វើជាមនុស្សចេះហោះដូចជាទេពធីតាអញ្ចឹងហោះដើររោប្តីពីជនបទមួយទៅជនបទមួយសួរគេសួរទៅរហូតដល់ព្រានសីនឹងឯងចឹងហោះវឹងទៅមើលពីចង្អាយទៅឃើញប្តីកំពុងតរាំពងតពុតពេនទៅតាមភ្លេងរបស់គេហ្នឹងណាណិតប្តីណាណិតប្តីណាអញ្ចឹងទៅក៏ហោះសំកាំងនៅលើមេឃហ្នឹងទៅពពុតិសัตว์នៃយើងគ្រាន់តែឃើញប្រពន្ធមកអញ្ចឹងអៀនណាអៀនក៏ឈប់សំដែងសិល្បៈហ្នឹងទៅត្បល់ចូលទៅក្នុងកត្រកវិញបាត់ទៅចឹងទៅគឺឆ្ងល់មិនចេះអង្គលេចុះកលេចឡើងទៅឃើញនាងនឹងកំពុងតែសំកាំងលើអាកាសហ្នឹងរាជាក៏សួរនាងជាអ្វីមានពលិដូចជាផ្លេកបន្ទូឬដូចជាផ្កាយព្រឹកនាងជាស្រីទេវតាឬក៏ជាកន្ធពយើងមិនស្គាល់នាងទេនាងជាមនុស្សឬក៏ជាស្អីទូអញ្ចឹងបាននាងនាគកញ្ញានឹងក៏ប្រាប់ទៅថាបបិទ្ធមហារាជខ្ញុំម្ចាស់មិនមែនជាស្រីទេវតាមិនមែនជាស្ត្រីកន្ធពហើយក៏មិនមែនជាមនុស្សទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំម្ចាស់ជានាគកញ្ញាមកក្នុងទីនេះដោយសេចក្តីត្រូវការ
មានបំណងមានការដែលត្រូវមកបានព្រះជាថានាងមានចិត្តតក់ស្លុតមានឥន្ទ្រីយ៍រន្ធត់ដំណក់ទឹកភ្នែកទាំងឡាយហូរសស្រាក់ចាក់ភ្នែកទាំងឡាយរបស់នាងចុះវត្ថុអ្វីដែលនាងបាត់ទៅនោះនាងត្រូវការអីបាត់អីមនានាងនារីនាងចង់បានរបស់អ្វីបានជាមកក្នុងទីនេះនាងចូលប្រាប់យើងមកចុះចូលប្រាប់យើងមកថាឃើញប្តីដែលត្រូវគេធ្វើបាបអញ្ចឹងរន្ធត់ញ័រញ័ររហូតដល់ចេញទឹកភ្នែកយំនឹកប្តីបានប្រាប់ថាបបពិតព្រះអង្គជាធំជាងជនពួកជនបានហៅនៅសត្វណាថាជាឧរកៈសត្វដែលវាទៅដោយទ្រូងមានដៃជះដល់ខ្ពង់ខ្ពស់តែងហៅសត្វនោះថាជានាគបរោះអ្នកត្រូវការចិញ្ចឹមជីវិតបានចាប់នាគនោះមកហើយសូមព្រះអង្គលែងនាគនោះពីចំណងទៅនាគនោះជាប្តីរបស់ខ្ញុំម្ចាស់ប្រាប់ចឹងជាប្តីរបស់ខ្ញុំម្ចាស់បានព្រះជានឹងក៏បានពោលថានេករាជនេះបរិបោដោយកម្លាំងនិងព្យាយាមចុះហេតុដូចម្តេចក៏ស្ដាច់នេះនេះមកលុះក្នុងអំណាចរបស់មនុស្សកំសត់អញ្ចឹងមនីនាងនេះកញ្ញាចូលនាងប្រាប់ហេតុនោះដល់យើងធ្វើម៉េចយើងនឹងស្គាល់នេះដែលគេចាប់បោកនោះបានថានេះវាមានឫទ្ធិមានអំណាចខ្លាំងណាស់ម៉េចក៏មកចុះចាញ់ក្នុងដៃរបស់បរោះកំសត់អញ្ចឹងថាបិទដូច្នោះមែនព្រះអង្គនេករាជនោះបរិបោដោយកម្លាំងនិងព្យាយាមអាចធ្វើសំបីនៅនគរនេះឲ្យទៅជាផេះក៏បានដែរចង់ឲ្យឆេះខ្ទេចខ្ទីក៏បានដែរប៉ុន្តែនេករាជនោះជាអ្នកគោរពធម៌ជាអ្នកមានធម៌ព្រោះហេតុនោះទើបខំតែធ្វើតបធម៌តែប៉ុណ្ណោះអត់ធន់ធ្វើនៅតបធម៌បបពិតព្រះរាជានេករាជជាអ្នករក្សានៅចាតតសិលនៅក្នុងចាតតសីចាតតសីអបោសុតនិងបណ្ណរសីអបោសុតនៅចិត្តផ្លូវតឡែងកែងកលែងតបោកសលមែងនោះនៅលើតបោកនឹងឯងបរោះអ្នកត្រូវការដោយការចិញ្ចឹមជីវិតបានចាប់នេករាជនោះមកសូមព្រះអង្គលែងនៅនេករាជនោះអំពីចំណងនេករាជនោះគឺជាប្តីរបស់ខ្ញុំម្ចាស់ប្រាប់ព្រះរាជាអញ្ចឹងហើយនាងក៏បានពោលថានាងនេះជាស្រីស្នំរបស់នេករាជនោះ16,000គ្រាន់តែប្រពន្ធរបស់នេះណា16,000ពាក់នៅគុណដុលជាវិការៈនៃកែមណីមានផ្ទះជាទីដេកក្នុងទឹកនាគនៅក្នុងទឹកណាផ្ទះនាគនៅក្នុងទឹកនាងនាគទាំងនោះឯងក៏ដល់នៅនាគរាជនោះជាទីពឹងមានស្វាមីគឺនាគនេះឯងសូមព្រះអង្គលែងនៅនាគរាជនោះដោយគន្លងធរចោះដោយអំពើមិនអាក្រក់គឺដោយស្រុកសួយមាសឆ្ដោនឹងដោយគោ100ចូលឲ្យនាគមានកាយរួចស្រឡះហើយផ្លាច់ទៅចុះនាគអ្នកត្រូវការដោយបន់ចូលបានរួចអំពីចំណងថាព្រះអង្គចូលឲ្យទ្រព្យសម្បត្តិឲ្យគោឲ្យស្រុកសួយទាំងដើម្បីលួសនាគនឹងមកវិញមក
ព្រះអង្គត្រូវការអីជួយជួយជួយលួសនៅនេះនឹងឲ្យខ្ញុំមកសូមឲ្យនេះនឹងបានរួចអំពីចំណងនេះរាជានឹកជ្រះថ្លារាជានឹងបានមកជាព្រះសារីបុត្រណាថាយើងដោះលែងយើងដោះលែងនេករាជដោយនៅកន្លងធေါ်ដោយនៅអំពើមិនអាក្រក់គឺដោយស្រុកសួយនិងមាសឆ្ដោដោយគោ100ចូលឲ្យនេះមានរូបកាយមានរាងកាយរួចស្លាស់ហើយត្រាច់ទៅចុះនេះអ្នកត្រូវការដោយបន់ចូលរួចអំពីចំណងចុះយើងដោះលែងយើងឲ្យជាប់ទៀតទេមនីលព្រានយើងឲ្យមាសឆ្ដោអ្នក100ផងកណ្ដុលជាវិការៈនៃកែមនីដែលច្រើនផងបលាំងមានជ្រុង4មានពណ៌ដូចជាផ្កាត្រកៀតផងភរិយាស្មើគ្នាដោយវ័យជាដើមនេះឲ្យប្រពន្ធ2នាក់ព្រានឯងយកទៅហើយយើងឲ្យគោ100ណាហើយសូមឲ្យនាងនឹងបានរួចអំពីចំណងព្រោះនាងត្រូវការដោយបន់នាងគេមកត្រូវការបន់ទេចឹងដោះលែងនាងនឹងទៅរាជាហ្នឹងក៏សុំឲ្យព្រាននឹងដោះលែងទៅព្រាននឹងគេថាបើពិតព្រះអង្គជាធំជាងជនហើយព្រះរាជអង្ការរបស់ព្រះអង្គវាចាព្រះរាជអំណោយក៏បានដែរអានេះថាព្រះអង្គមិនបាច់ចាំឲ្យអីក៏បានទេគ្រាន់តែបញ្ជាមកថាឲ្យដោះលែងតែប៉ុណ្ណឹងទូបង្គំដោះលែងបាត់ទៅហើយទូព្រះបង្គំសូមលែងនៅនាកនោះអំពីចំណងនាកមានកាយរួចស្លាស់ហើយចូលទៅត្រាច់ទៅតាមសេចក្តីប្រាថ្នាចុះនាកត្រូវការដោយបន់ចូលរួចអំពីចំណងចុះហ្នឹងចូលរួចខ្លួនទៅកុំឲ្យទុកលំបាកហ្នឹងចឹងទៅក៏រួចខ្លួនណារួចខ្លួនហើយគាត់តែគេដោះលែងបណ្ដឹងទៅពោធិសត្វហ្នឹងក៏និមិត្តខ្លួនធ្វើជាមនុស្សម្នាក់ធ្វើជាមនុស្សស្អាតស្រស់ស្អាតដូចជាទេវបុត្រចឹងអាហើយក្នុងកាលនោះក៏មកឈរអរគុណដល់ព្រះរាជាស្វាគមន៍ព្រះរាជាហើយបានទូលព្រះរាជាថាបើពិតព្រះរាជាក្នុងដែនកាសីខ្ញុំសូមថ្វាយបង្គំព្រះអង្គបើពិតព្រះអង្គអ្នកញ៉ាំងដែនកាសីឲ្យចម្រើនសូមថ្វាយបង្គំព្រះអង្គទូព្រះបង្គំជាខ្ញុំសូមផ្គងក្រពុំមរៀមនៃដៃចំពោះព្រះអង្គទូព្រះបង្គំជាខ្ញុំចង់បង្ហាញនៅលំនៅរបស់ទូបង្គំជាខ្ញុំដល់ព្រះអង្គអរគុណដល់ព្រះរាជាតែបានជួយឲ្យខ្ញុំព្រះអង្គនឹងបានរួចចាកអំពីចំណងឥឡូវនេះទូបង្គំសូមយាងព្រះអង្គឲ្យទៅតតមើលទៅតតមើលនៅឋាននេះម្ដងដាច់នេះនឹងគេអញ្ជើញទៅរាជាទេទៅក្នុងទឹកមិនទេវិញបើលងទឹកបាត់ទៅមិនបានពោលថាមនុស្សស្និទ្ធស្នាលជាមួយនឹងពួកអមនុស្សដោយហេតុណា
អ្នកប្រាជ្ញទាំងឡាយពោលនៅហេតុនោះថាជាសេចក្តីស្និទ្ធស្នាលអាក្រក់ដោយពិតមនុស្សរាប់អានអមនុស្សមិនស្រួលទេប៉ុន្តែបើអ្នកអង្វររឿងនោះនឹងយើងមនីនេះយើងនឹងទៅមើលលំនៅរបស់អ្នកទុកចិត្តដែរនៅវិថាមកមនុស្សរាប់អានអមនុស្សអត់ល្អទេបាននេះថាបើទុកជាខ្យល់គួចយកភ្នំទៅបានព្រះច័ន្ទនិងព្រះអាទិត្យជ្រុះមកលើផែនដីទោះស្ទឹងទាំងពួងហោច្រាស់បានទៅពិតបើពិតបរិជាទូព្រះបង្គំជាខ្ញុំមិនពោពាកកុហកទេអកុហកទេព្រះអង្គកុំភ័យកុំបារម្ភអីវៃអីមេឃរលំភ្នំរលាយក៏ទូបង្គំមិនកុហកដែរតែអញ្ចឹងអានពោពាក្យថាផ្ទៃអាកាសបែកធ្លាយក្តីសមុទ្ររីងស្ងួតក្តីផែនដីជាទីត្រោសັດត្រោទ្របក៏បីខ្មោទាំងភ្នំសមីរុសណ្ដោឡើងព្រមទាំងរឹសក្តីបើពិតបរិជាទូបង្គំអត់ពោពាក្យកុហកទេអានបរិជាពោលទៀតថាមនុស្សស្និទ្ធស្នាលនឹងអមនុស្សដែលហេតុណាអ្នកប្រាជ្ញទាំងឡាយពោលនៅហេតុនោះថាជាសេចក្តីស្និទ្ធស្នាលមិនល្អទេប៉ុន្តែបើអ្នកអង្វររឿងនោះនឹងយើងមនីនេះយើងនឹងទៅមើលលំនៅរបស់អ្នកពោលបច្ចៈចឹងទៀតចឹងទៅព្រះជាក៏បានពោលថាពួកអ្នកសោតក៏ជាសត្វមានពឹសខ្លាំងក្លាពលិកណាស់មានពឹសសាហាវណាស់មានតែជាច្រើនឆាប់ខឹងពូឆាប់ខឹងដែរដាក់មាត់ដបងអូកាចពូកាចអ្នករួចអំពីចំណងបានព្រោះហេតុនៃយើងអ្នកគួរដឹងនៅឧបការៈគុណដែលយើងបានធ្វើហើយនៃយើងខំជួយអ្នកឯងណាមិនមកកុំឲ្យយើងដាយក្រោយភ័យដែរគេបបួលទៅលេងនេះមិនណាបបួលញាតញោមទៅលេងដល់ចលនាអាត្មាឈ្មោះចលនាតែលេងថានាគដែរគេឲ្យឈ្មោះចលនាណាចលនាហ្នឹងហៅថាកូននាគកូននាគហើយបាននាគហ្នឹងគេពោលថាបុគ្គលណាមិនស្គាល់នៅបុគ្គលមានកុសលកម្មធ្វើហើយធ្វើគុណប្រកបដូចព្រះអង្គបុគ្គលនោះចូលឆេះក្នុងនរកមានសភាពគួរស្ដើមកុំឲ្យបានសេចក្តីសុខប្រព្រឹត្តទៅក្នុងកាយបន្តិចបន្តួចសោះចូលជាប់នៅក្នុងទ្រង់ដល់នៅសេចក្តីស្លាប់ចុះនេះព្រះអង្គខំជួយខ្ញុំព្រះអង្គដោយគុណប៉ុណ្ណឹងហើយបែរទៅជារមិលគុណវិញសូមឲ្យចុះនរកទៅសូមឲ្យធ្លាក់នរកទៅចោះសូមឲ្យស្លាប់នៅក្នុងទ្រង់នឹងទៀតទៅចោះដែលថាគេដឹងគុណគេជួយប៉ុណ្ណឹងហើយនៅតែមិនដឹងគុណគេទៀតបានព្រះជាហ្នឹងក៏កក់ក្ដៅដែរដល់គេថាអញ្ចឹងមកពាក្យបដិញ្ញារបស់អ្នកនោះជាពាក្យសត្យៈអ្នកក៏មានសេចក្តីក្រោតអ្នកចូលកំចងសេចក្តីក្រោតទុកពួកគ្រុឌក៏ចូលវាលែងត្រកោនាគទាំងអស់របស់អ្នកដូចពួកមនុស្សវាចាកកំណោភ្លើង
ក្នុងកម្មហសម័យដូច្នោះចុះជូនពរអ្នកនឹងថាសូមឲ្យសុខសប្បាយណាពាក្យរបស់អ្នកនឹងជាពាក្យសច្ចៈមែនជាពាក្យពិតសូមឲ្យអ្នកនឹងបានរួចចាកអំពីភ័យបាននិយាយថាបើពិតព្រះអង្គជាធំជាងជនព្រះអង្គអនុគ្រោះនៅតកូលនេះដូចជាមេត្តាអនុគ្រោះកូនប្រុសតែម្នាក់ដែលគេទីស្រឡាញ់ស្មោះចំណែកខាងទូបង្គំជាខ្ញុំប្រងទាំងត្រកូលនេះនឹងធ្វើនៅសេចក្តីខ្វល់ខ្វាយបំរើចំពោះព្រះអង្គដ៏លើសលប់ព្រះអង្គអនុគ្រោះខ្ញុំហើយនឹងថែមទាំងជូនពរត្រកូលរបស់នេះឲ្យបានសុខសប្បាយទៀតយ៉ាងណាទូបង្គំជាខ្ញុំសូមបដិញ្ញាថានឹងបំរើព្រះអង្គដ៏ច្រើនលើសលប់តែច្រើនលើសលប់អញ្ចឹងទៅបានព្រះរាជាប្រកាសអស់ពួកនិមន្តមន្ត្រីទាំងអស់ថាយើងទៅលេងឋាននេះទៅឲ្យមកតកោហ្មងរាជាពោលថាណែវើយពួកអ្នកភ្នាក់ងារគ្រប់តំណែងចូលទឹមរាជរដ្ឋដល់វិចិត្រដោយប្រពៃចូលទឹមអាស្ដរដែលកើតនៅក្នុងដែនកម្ពុជាជាពាហនៈទូមានបានដោយល្អចុះចូលរៀបតម្រៃប្រដាប់ដោយគ្រឿងមាសយើងនឹងទៅមើលលំនៅរបស់នាងតោះទៅយើងទៅលេងឋាននាងណាពួកស្គរធំស្គរតូចក្រែសាំងរបស់ព្រះរាជាពនាមអុកសេនោះក៏លាន់ឮឡើងបៃស្គរផ្អើលពេញនគរព្រះរាជាត្រង់ព្រះលំអច្រើនប្រការទ្រង់ស្ដេចយាងទៅក្នុងកណ្ដាលនៃពួកនារីដែលចោមរោមដោយជុំវិញទៅច្រើនណាស់មនុស្សពលាព្រះជាញាំងដែនកាសីឲ្យចម្រើនបានតតផែនដីដល់វិចិត្រដោយមាសនិងប្រាសាទទាំងឡាយជាវិការៈនៃមាសដែលក្រាលដោយបន្ទះកែវពីទូព្រះជានោះបានចូលទៅកាន់នាគពិភពចុះទៅក្នុងទឹកហ្មងទៅដែលសាថានេះនឹងនាំផ្លូវនេះនឹងនាំចុះទៅហើយបើយើងចង់ទៅតើឲ្យនេះនាំតោងស្បៃនាងនេះទៅដល់ហើយនេះទៅខ្លួនឯងលំទឹកហើយណែចឹងទៅព្រះរាជានឹងក៏ចូលទៅកាន់ពិភពនេះជាទីដំណើរជាទីលំនៅរបស់ចាំបៃអនិកករាជដ៏ភ្លឺស្វាងដូចជាពណ៌នៃព្រះអាទិត្យភ្លឺណាភ្លឺចាចនៅក្នុងឋាននេះហ្នឹងខ្ញុំគាត់មើលរឿងឧខុងមកប៉ុន្តែស្អាតជាងហ្នឹងអាចទៅដោយមាសដោយមាសហ្នឹងហើយមានរស្មីផ្លេកផ្លេកដូចជាផ្លេកបន្ទោពណ៌មាសព្រះបាទកាសីនឹងបានតតមើលនិវេសនដ្ឋានរបស់ព្រះបាទរបស់ព្រះរាជាចាំបៃអនិករាជដល់ដេកដាស់ដោយឈើទាំងឡាយផ្សេងផ្សេងដល់សັບផ្សាយដោយក្លិនក្រអូបផ្សេងផ្សេងនៅនឹងឋាននេះហ្នឹងក៏មានដើមឈើដែរមានផ្កាមានអីទៀតហ៎ហើយមានក្លិនក្រអូបទៀតអានឹងទៅលេងទៅអត់ខុសទេការដែលប្របាកាសីនឹងចូលទៅដល់ហើយនឹងដូរតន្ត្រីជាតិទឹកគេលេងទទួលហ្មងយើងប្រគំតន្ត្រីទទួលលាន់ឮកងនំពង
នាងនាគកញ្ញាទាំងឡាយនឹងក៏ចេញមកស្រូរំថ្វាយទៀតអូស្អាតបាច់ទៅទេញោមចង្កេះពាក់ដៃកណ្ដុលកេះតូចនេះដែរបានមករំថ្វាយក្នុងពរិយចនិវេសនៃចម្បៃអនិកតិរិយនឹងឯងណាព្រះរាជនិវេសនោះដេកដាស់ដោយពួកនាគកញ្ញាព្រះជាបាទកាសីនឹងសំបាយចិត្តជ្រះថ្លាឡើងលើកានលើបលាំងជាវិការៈនៃមាសមានបង្អែកលៀបលនដោយក្លំច័ន្ទដាប់ដោយក្លំច័ន្ទបាទកាសីនឹងត្រង់សោយត្រង់រីករាយនៅក្នុងនាគពិភពនោះហើយក៏មានព្រះជាអង្គការចំពោះនាគរាជថាវិមានដ៏ប្រសើរទាំងឡាយរបស់អ្នកនេះមានពណ៌ដូចជាព្រះអាទិត្យដ៏ភ្លឺផ្លេកផ្លេកធម្មជាតិប្រកបដូច្នេះមិនមាននៅក្នុងមនុស្សលោកទេយើងមិនដែលឃើញទេមនុស្សនេះអ្នកធ្វើតបខោដើម្បីអ្វីទោះអញ្ចឹងគឺស្អាតម្លឹងហើយចង់បានអីទៀតឃើញទេបាទភ្លឺផ្លេកផ្លេកស្អាតល្អសម្បីតែមនុស្សគេមិនបានប្រហែលនឹងផលហើយចុះចាំបាច់ទៅសុំសល់ធ្វើបាបខ្លួនឯងទៅអីទៀតសួរអញ្ចឹងណាហើយនាងកញ្ញាហ្នឹងពាក់នៅគ្រឿងប្រដាប់មាសមានសម្លៀកបំពាក់ហ្នឹងក៏ល្អស្អាតមានរៀបដៃល្មូលមូលគេថាអញ្ចឹងណានាងហ្នឹងគេតែមិតខ្លួនឯងស្អាតណោះប្រកបដោយផ្ទៃដៃផ្ទៃជើងហ្នឹងក៏ហមបាតដៃក៏ក្ហមដែរបាតជើងក៏ក្ហមដែរហើយមានសម្បល់ហ្នឹងដូចជាមិនអន់ទេស្អាតណាស់ណាលើកនៅតពៈបាណៈយកទឹកមកថ្វាយណាដើម្បីសោយធម្មជាតិប្រកបដូច្នេះមិនមាននៅក្នុងមនុស្សលោកទេមនីលនេះតើអ្នកហ្នឹងធ្វើតបៈធម៌ដើម្បីអីសុំសិលដើម្បីអីហើយស្ទឹងទាំងឡាយហ្នឹងក៏តិចស្រួលទៅទៀតមានត្រីមានសកាស្អាតស្អាតនោះត្រីហែលទៅមកទៅមកយើងមើលណាមានទាំងបក្សីយំក៏ពិរោះមានកំពង់ក៏ល្អធម្មជាតិប្រកបដូចនេះមិនដែលមានទេនៅក្នុងមនុស្សលោកមនីនេះអ្នកធ្វើតបៈធម៌ដើម្បីអីហើយហ្វោងត្រៀលក៏ងោកហងតវៅជាតិទឹកហងទឹកទៀតស្រែកនៅសម្លេងដល់ពិរោះតហឹងពេញព្រៃព្រឹក្សាទៅហើទីព្រៃមួយទៅកាន់ព្រៃមួយធម្មជាតិប្រកបដូចនេះមិនដែលមាននៅក្នុងមនុស្សលោកទេមនីលនេះអ្នកធ្វើតបៈធម៌ដើម្បីអ្វីហើយដើមស្វាយនោះវិញក៏មានស្អាតល្អដើមសាលព្រឹកដើមមានដើមព្រីងអត់ចាំបាច់ដាំដើមរាជព្រឹកដើមជានាងដើមផ្ការីកស្គូស្គីក៏រាជព្រឹកដែរណាផ្កាលឿងលឿងហ្នឹងក៏ហោបលឿងស្អាតតាមផ្លូវហ្នឹងហ្នឹងហើយមានផ្ការីកស្គូស្គីរោគតិចប្រកបដូចនេះមិនមានក្នុងមនុស្សលោកទេហ្នឹងស្អាតហ្នឹងញាតិយកតាមផ្លូវនោះផ្កាឲ្យរយោលតាមផ្លូវក្នុងឋាននេះណាផ្ការយេងរយោងតាមផ្លូវនោះគុំពួកអីមកទៅហឹងអឹងអាប់ស្រស់ស្អាតណាស់
ដឹកស្រាប់ឃើញអញ្ចឹងណាណាមនីលនេះអ្នកធ្វើតបធរដើម្បីអីក្លិនដល់ចិត្តទាំងឡាយរមែងបក់ផ្សាយជុំវិញស្រះបោខរណីទាំងនេះជានិច្ចក្លិននឹងបក់ទៅបក់មកខ្យល់នឹងមិនហប់ទេណាក្លិនក៏អូភាយភាយមករហូតយើងបាញ់ទឹកអប់ទៅប្រមាណមកអស់ភាយហើយវាមកស្អីវិញអញ្ចឹងខ្យល់បក់ក្នុងស្រះនឹងវិលទៅវិលមកក្រអូបផាត់ផាយភាយចុះមកជានិច្ចជាការធ្គន់នៃជាតិប្រកបដូច្នេះយើងមិនដែលជួបទេនៅក្នុងមនុស្សលោកមនាលនេះតើអ្នកធ្វើតបៈធម៌សំសិលរសាសិលនឹងដើម្បីអីហ្នឹងសួរអញ្ចឹងបាននេះគេតបវិញថាបបពិតព្រះអង្គជាធំជាងជនទូព្រះបង្គំជាខ្ញុំធ្វើតបៈធម៌មិនមែនចង់បានកូនទេមិនមែនចង់បានទ្រព្យឬថាមិនមែនព្រោះហេតុតែចង់បានអាយុវែងទេទូព្រះបង្គំជាខ្ញុំចង់បានកំណើតមនុស្សចង់បានមនុស្សហើយយើងបាននៅបានហើយព្រោះហេតុនោះទើបបានជាខ្ញុំនឹងខំប្រឹងធ្វើតបៈធម៌ធ្វើតបៈធម៌ទេជាក៏បានពោលទៀតថាមនីលអ្នកមានភ្នែកក្រហមនាកភ្នែកក្រហមហ្នឹងបើថាអ្នកណានិមិត្តនាកមកអង្គុយស្ដាប់ធម៌ឲ្យមើលណាមនៃក្រហមខ្លែហ្នឹងហើយនាកណែមនីលអ្នកមានភ្នែកក្រហមមានរស្មីភ្លឺច្រាលឆ្អៅមានខ្លួនប្រដាប់ហើយមានសក់និងពុកមាត់កោស្អាតហើយប្រោះព្រំល្អដោយក្លឹមចាំងក្រហមភ្លឺផ្សាយទៅសពទឹះដូចជាអង្គនថាបរិយដោយដូចជាស្ដេចគ្រុឌអញ្ចឹងហ្នឹងអ្នកមានរិទ្ធដូចជាទេវតាមានអានុភាពច្រើនបរិបូរដោយកាមទាំងឡាយគ្រប់យ៉ាងអត់ចេះខ្វះអត់ចេះខ្វះមនីនាករាជមនុស្សលោកប្រសើរដោយវិសេសជាងនាកពិភពនេះដោយហេតុអ្វីយើងសូមសួរអ្នកអ្នកឯងប្រាប់ហេតុនោះដល់យើងមកព្រោះអ្នកឯងនឹងវាកលែងនឹងវាមិនខ្វះទៅហើយហើយអ្នកចង់បានទៅជាមនុស្សហើយមនុស្សនឹងអស្ចារ្យជាងអ្នកនឹងប៉ុណាមើលប្រាប់យើងមកអស្ចារ្យត្រង់ណាបាននេះនឹងគេថាបបិទ្ធព្រះអង្គជាធំជាងជនសេចក្តីបរិសុទ្ធក្តីការសង្រួមក្តីវាចាក់មនុស្សលោកចេញអត់មានទេអញ្ញាតញោមសេចក្តីបរិសុទ្ធឬក៏ការសង្រួមមាននៅណាណានៅនរៈសង្រួមបានណានៅទេវតាសង្រួមបានណានរៈមានសេចក្តីបរិសុទ្ធទេទេវតាមានសេចក្តីបរិសុទ្ធទេអត់អាចញ៉ាំងល្អដូចជាមនុស្សទេបានព្រះអង្គត្រាស់ជាមនុស្សណាត្រាស់ជាប្រពន្ធនៅឋានមនុស្សនឹងឯងភិក្ខុទាំងឡាយក្នុងសាសនានេះសុទ្ធតែជាមនុស្សទៅទៀតចឹងសេចក្តីបរិសុទ្ធក្តីការសង្រួមក្តីវាចាក់មនុស្សសលោកចេញហើយអត់មានទេបើទូព្រះបង្គំជាខ្ញុំបានតែកើតជាមនុស្សវិញទូបង្គំនឹងធ្វើទីបំផុតនៃជាតិនិងមរណៈតាំងចិត្តប្រព្រឹត្តធម៌ឲ្យឆ្លងផុតអំពីការកើតចាស់ឈឺស្លាប់ព្រោះមានតែមនុស្សដែលអាចប្រព្រឹត្តបដិបត្តិឲ្យឆ្លងផុតអំពីការកើតចាស់ឈឺស្លាប់ប្រាប់រាជាតំណងហ្មងបានរាជាក៏បានពោលថា
ពួកជនដែលប្រកបដោយប្រាជ្ញាជាពហុសោជាអ្នកគិតនៅហេតុច្រើនប្រការគេត្រូវគប់រកដោយពិតមនីនេរីកណៃខាងយើងយើងបាននៅពួកនាងនារីផងបានអ្នកផងនឹងធ្វើបន់ទាំងឡាយដោយច្រើនយើងទៅវិញមិនធ្វើបន់ណាមកទៅបានឯងពួកអ្នកចង់បានមនុស្សសម្បើមឯងយើងបានហើយអញ្ចឹងធ្វើបន់ណាណីហ្មងទៅដែលនេះក៏គេថាពួកជនដែលប្រកបដោយប្រាជ្ញាជាពហុសោតជាអ្នកគិតហេតុផលច្រើនប្រការនៅជាអ្នកគប់រកត្រូវបានគេគប់រកដោយពិតអ្នកលក្ខណាល្អអ្នកណាជាបណ្ឌិតគេគប់រកហើយគេត្រូវការហើយបើពុទ្ធរាជាព្រះអង្គទតឃើញនៅពួកនាងនារីផងនៅទូបង្គំជាខ្ញុំផងសូមព្រះអង្គធ្វើនៅបន់ទាំងឡាយយ៉ាងនេះចុះព្រះអង្គធ្វើបន់ទៅមានតែការធ្វើបន់ទាំងឡាយទេអញ្ចឹងទៅបានព្រះរាជានឹងនៅអស់មួយអាទិត្យអញ្ចឹងទៅហើយយើងត្រឡប់ទៅវិញនៅយូរបានទៅវិញសុំទៅធ្វើបន់ធ្វើទៀនវិញអញ្ចឹងក៏សុំលាអញ្ចឹងទៅនាគគេថាព្រះអង្គដើរតតមើលឃើញអស់ហើយពេញចិត្តអីយោនឹងដែរមាសប្រាក់ពេជ្រកែវកងកែវមណីអីណានៃព្រះអង្គមាសប្រាក់ទូបង្គំជាខ្ញុំនេះច្រើនណាស់ទាំងកំណោមាសប្រហែលនឹងកពស់ដើមថ្មោសូមព្រះអង្គឲ្យរីកបំរើនាំអំពីឋានៈនឹងទៅទៅកសាងរីកតំណាក់ជាវិការៈនៃមឹកនៃមាសឲ្យពួកជាងនឹងធ្វើកំពែងជាវិការៈនៃប្រាក់ទៅបញ្ជូនទៅព្រះអង្គចង់បានអីយកទៅកំណោកែវមុខក្តាមាន5,000រទេសគាត់តែកែមុខក្តារនឹងច្រើនណាស់មាន500 5,000រទេសកំណោនៃកែពីទូនឹង5,000រទេសដែរសូមពួកជននាំអំពីនាគពិភពនេះហើយក្រាលលើផែនដីខាងក្នុងបរិយមែនបរិយយើងនេះណាបរិយព្រះអង្គឲ្យជាទីរីករាយកំឲ្យមានភក់កំឲ្យមានទលីអីសោះក្រាសិតតកែវត្មងដល់បបពិតពរាជាដល់ប្រសើរសូមព្រះអង្គទ្រពទ្រង់ក្រុងបរិញ្ញស័យឲ្យជាវិមានដល់ប្រសើរមានលំអច្រើននៅលើជាកំជានគរស្ដុកស្ដំទូលំទូលាយមានសភាពដូច្នោះចុះបបពិតព្រះអង្គមានប្រាជ្ញាមិនថោកថយទូបងសូមឲ្យព្រះអង្គសោយរាជ្យដល់សុខចុះអនុមោទនីនឹងជូនដំណើរព្រះរាជានឹងទៅវិញហែហោមសម្បើមហែហោមទៅដល់ហ្នឹងក៏ធ្វើបន់ធ្វើទានទៅក៏អស់ជីវិតទៅក៏ទៅតាមយថាកម្មទៅបានព្រះអង្គទ្រង់ប្រជុំជាតកជុំជាតកទៅថានាយព្រានអាលំពីយនោះបានមកជាអីបានមកជាទេវតាណាទេវតាហ្នឹងហុយមិនត្រូវគ្នាមួយព្រះអង្គហ្មងណាណាហើយព្រះរាជាបានមកជាព្រះស្រីបតណាហើយនាងនាគណានាងនាគដែលជាមហេសីណាសុមនីនាគហ្នឹងក៏គេឈ្មោះក៏រស់ដែរសុមនីណាហើយបានមកជារាហុលមេតា7
អូយតាមគ្នានោះតែលៀកក៏ទៅជាមួយគ្នាណែហើយណែអស់តួនៅអស់ហើយណាចឹងបានព្រះអង្គត្រាស់ថានាគចាំបៃយនាគករាជក្នុងកាលនោះគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាបយាបត្តាចណិតតយាសោកបត្តាអន្តសម្បេបបានិណោសាទាំងឡាយទាំងពួងដែលដល់ហើយជាសានបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោទៅសូមអនុមោទនាឧបោសថសិលរបស់ព្រះពោធិសត្វសូមអនុមោទនា